ថ្ងៃនេះអ្នកខ្ញុំសូមណែនាំផលិតផលឆ្នាំងអ៊ុតថ្មីរបស់ Panasonic model NI-WL41 តោះឥឡូវយើងមកមើលទាំងអស់គ្នាចង់នឹងថាខាងក្នុងមានរាងយ៉ាងណាទៅឆ្នាំងអ៊ុតនេះចាមានរាងស្អាតមែនទែនខុសពីឆ្នាំងអ៊ុតធម្មតាកាន់តែពិសេសហើយប្លែកនោះគឺឆ្នាំងអ៊ុតនេះមិនមានខ្សែភ្លើងតជាប់ឡើយអ្នកមិនបារម្ភពីខ្សែភ្លើងជំពាក់និងអ៊ុតបានដោយសេរីហើយបាតរបស់វាធ្វើឡើងពីសេរ៉ាមិចថែមទៀតដែលជាប់ធន់ជួយឲ្យការអ៊ុតកាន់តែរលូនឆាប់រៀបហើយចំណុចពិសេសរបស់វាគឺមានទម្ងន់ស្រាលទោះបីជាអ៊ុតប្រមាណម៉ោងក៏មិនចុកដៃដែរបើនិយាយពីការអ៊ុតវិញឆ្នាំងអ៊ុតនេះអាចបង្វិលបាន360ដឺក្រេដែលធ្វើឲ្យយើងអ៊ុតបានលឿនមិនបាច់ផ្លាស់ទីតាំងច្រើនដងបាតរបស់វាផ្លាស់ទីឡើងចុះយ៉ាងងាយស្រួលមិនទាក់រអាក់រអួលជាពិសេសមានផ្ទៃកោងអាចអ៊ុតបានយ៉ាងរលូនមិនជ្រួញសាច់ក្រណាត់ហើយអាចអ៊ុតបានគ្រប់ប្រភេទក្រណាត់មិនបារម្ភពីការឡើងកម្ដៅរូបរាងតូចស្រាលតែឆាប់ក្ដៅគ្រាន់តែដាក់លើជើងទម្រហើយត្រឡប់បែរខោអាវវានឹងក្ដៅអាចប្រើបានហើយនេះគឺកម្រិតសីតុណ្ហភាពដែលយើងប្រើវាទៅតាមប្រភេទក្រណាត់1សម្រាប់ប្រភេទក្រណាត់សូត្រ2ប្រភេទរួមស័ត្វ3ប្រភេទក្រណាត់ធម្មតាឥឡូវនេះយើងមកមើលមុខងារអ៊ុតដែលប្រើចំហាយទឹកម្ដងវ៉ាវឆ្នាំងអ៊ុតនេះថែមទាំងមានរួនបញ្ចេញចំហាយទឹកព័ទ្ធជុំវិញទៀតពេលដែលយើងកំពុងអ៊ុតនេះណែយើងអាចបញ្ចូលទឹកដោយគ្រាន់តែផ្ដាច់បំពង់ទឹកចេញពីឆ្នាំងអ៊ុតយើងមិនចាំបាច់លើកឆ្នាំងអ៊ុតទាំងមូលទៅដាក់ទឹកទៀតទេយើងត្រូវដាក់ទឹកត្រឹមបន្ទាត់ max ហើយកុំភ្លេចចាក់ទឹកចោលពេលអ៊ុតរួចផងណាសម្រាប់ការអ៊ុតដោយចំហាយទឹកវិញយើងមាន3មុខងារផងដែរកម្រិតខ្លាំងកម្រិតមធ្យមនិងកម្រិតការពារដំណក់ទឹកខុសពីឆ្នាំងអ៊ុតដទៃឆ្នាំងអ៊ុតរបស់ Panasonic មានមុខងារ anti-drip ការពារមិនឲ្យជ្រាបឬស្រក់ទឹកចេញពីឆ្នាំងអ៊ុតវាមានកម្លាំងស្ទីមខ្លាំងហើយអាចអ៊ុតបញ្ឈរបានទៀតផងឆ្នាំងអ៊ុតមួយនេះផ្ដល់នូវសុវត្ថិភាពហើយជើងទម្ររបស់វាអាចជួយការពារសុវត្ថិភាពអ្នកនិងកូនរបស់អ្នកពីការរលាកដោយចៃដន្យឬដោយប្រការណាមួយវាអាចបិទដោយស្វ័យប្រវត្តិក្រោយពេលយើងឈប់ប្រើប្រាស់វារយៈពេល10នាទីនាងខ្ញុំបានប្រើប្រាស់ឆ្នាំងអ៊ុត Panasonic ជាយូរមកហើយទើបនាងខ្ញុំមានទំនុកចិត្តនៅក្នុងការណែនាំជូនដល់លោកអ្នកទាំងអស់គ្នា Panasonic. A better life, a better world.